ឥឡូវនេះបង្គាខ្ញុំលាងទឹកហើយយើងត្រូវកាត់ព្រួយព្រួយវាចេញហើយយើងវាយកអាខ្មៅខ្មៅនៅលើតំណងខ្នងនេះចេញអស់ហើយឥឡូវយើងយកមកឆាជាមួយសាតេម្ទេសសាតេដែលខ្ញុំធ្វើលើកមុនណាចាជាដំបូងយើងត្រូវដាក់ប្រេងឆាឬក៏ប្រេងអូលីវវាខ្ញុំប្រើប្រេងអូលីវឥឡូវយើងត្រូវដាក់បង្គានេះចូលសម្រាប់ឲ្យវាឆ្អិនចឹងយើងសម្រាប់អត់យូរណាបងប្អូនដាក់ឲ្យវាចេញឡើងក្រហមបែបនេះហើយយើងលើកចេញសាច់ទាយើងវាឡើងផ្អែមវានៅជាតិផ្អែមទៅក្នុងសាច់ដល់នេះយើងដួសដាក់ចានវិញណាខ្ទឹមសហើយនឹងសាតេមកម្ទេសសាតេនេះមកកាមលីងម្ទេសសាតេជាមួយនឹងខ្ទឹមសយើងកុំឲ្យវាខ្លោចក្រៀមពេកយើងយកទៅនេះយើងដាក់គ្រឿងចាយើងដាក់ទឹកត្រី1ស្លាបព្រាណាទឹកជាយើងតិចដែរស្ករសចាម្សៅស៊ុបប្រេងខ្យងចាយើងត្រូវដាក់បង្គានេះចូលមកអូខេនេះឆាបង្គាជាមួយម្ទេសសាតេខ្ញុំរួចរាល់ហើយរឿងទឹកខាប់ខាប់បែបនេះតំណងឲ្យបងប្អូនចាអរគុណច្រើនបងប្អូនដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំសង្ឃឹមថាបងប្អូនជួយ Subscribe និងជួយ Like ផងណាចាអរគុណជម្រាបលា